សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ3ជាបន្តជីវៈប្រវត្តិរបស់ព្រះរាធទេដែលជាឯតតគៈផ្នែកខាងជាអ្នកឆ្លៀវវៃក្នុងបដិធានៈព្រះរាធទេជាព្រះអរហន្តសាវកលោកចាត់ចូលនៅក្នុងអសិទ្ធិមហាសាវក80រូបថែមទាំងជាអ្នកមាននិស័យពលអប់រំបានងាយនេះជាលក្ខណៈប្រចាំខ្លួនរបស់លោកទាំងបានទទួលការដំកើងពីព្រះបរមសាស្តាថាមនាលភិក្ខុទាំងឡាយរាធៈជាឯតតគៈគឺជាអ្នកប្រសើរជាងភិក្ខុទាំងឡាយដែលជាសាវករបស់តថាគតជាអ្នកឆ្លៀវវៃក្នុងបដិភាណៈជីវប្រវត្តិរបស់ព្រះរាធទេមានសេចក្តីពុស្ដានៅក្នុងអត្ថកថាមនោរដ្ឋពរណីដែលអធិប្បាយសេចក្តីបាលីក្នុងគម្ពីរខុទ្ទកនិកាយឯកនិបាតបានពណ៌នាដល់ការកសាងសំសងបុណ្យកុសលរបស់លោកដូចមានរឿងដំណាលពលទុកថានៅក្នុងពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធបទមុត្តរៈព្រះរាធទេបានកើតនៅក្នុងត្រកូលមួយនៅក្នុងនគរហង្សវតីថ្ងៃមួយលោកបានទៅស្ដាប់ធម៌ទេសនារបស់ព្រះបទមុត្តរៈក៏កើតសទ្ធាជ្រះថ្លាយ៉ាងក្រៃលែងក៏បានឃើញព្រះបទមុត្តរៈទ្រង់ប្រកាសតែងតាំងភិក្ខុមួយរូបជាឯតតគៈផ្នែកខាងឆ្លៀវវៃក្នុងបដិភិណៈក៏កើតមានការពេញចិត្តក្នុងដំណែងនោះលោកទើបរៀបចំថ្វាយមហាទានដល់ភិក្ខុសង្ឃនិងបូជាព្រះបទមុត្តរៈដែលគ្រឿងសក្ការៈដ៏មានតម្លៃជាច្រើនដើម្បីប្រាថ្នានៅដំណែងនោះកាលបើលោកបានធ្វើអធិការកុសលយ៉ាងនេះហើយតាំងសេចក្តីប្រាថ្នាថាសូមឲ្យខ្ញុំប្រករណាបានជាអ្នកប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងឆ្លៀវវៃក្នុងបដិធានៈក្នុងព្រះសាសនានៃព្រះពុទ្ធអង្គណានិមួយនាអនាគតកាលហើយតាំងចិត្តប្រតិបត្តិចំពោះព្រះបទមុត្តរៈទាល់តែអស់ជីវិតពេលដែលលោកស្លាប់ពីចិត្តនេះបានទៅកើតក្នុងទេវលោកលោកមកដល់ពុទ្ធកាលរបស់ព្រះវុបស័យលោកបានមកកើតជាមនុស្សនិងបានថ្វាយផ្លែស្វាយដល់ព្រះវុបស័យហើយទៅកើតក្នុងទេវលោកនិងមនុស្សលោកតទៅទៀតរហូតអស់កាលបច្ចុប្បន្នចំណែកក្នុងគម្ពីរខុទ្ទកនិកាយអបទានបានពោលដល់អតីតជាតិរបស់ព្រះរាធទេទុកថាបន្ទាប់អំពីបានធ្វើសេចក្តីល្អរួចហើយដោយអំណាចផលបុណ្យនោះបានកើតជាព្រះអិន300ជាតិកើតជាស្ដេចចក្រពត្តិ500ជាតិនិងកើតជាព្រះរាជារាប់ជាតិមិនអស់កាលមកដល់សម័យនៃព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងស្ដេចឧបដឹកឡើងក្នុងលោកហើយក៏លបុត្រនោះត្រឡប់មកកើតជាបុត្ររបស់ព្រាហ្មណ៍ជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភនៅក្នុងក្រុងរាជគ្រឹះមានឈ្មោះថារាធៈកាលបរិធៈមនុស្សធំពេញវ័យហើយមានដំណើរជីវិតដូចគ្នានឹងមនុស្សសាមញ្ញទាំងឡាយគឺមានភរិយានិងបុត្រទាំងគ្រប់គ្រងផ្ទះដែលរស់នៅយ៉ាងមានសេចក្តីសុខមួយរយៈនៃជីវិតក្នុងវ័យដែលមានកម្លាំងមាំមួនប្រកបអាជីពចិញ្ចឹមបុត្រភរិយាបានយ៉ាងសប្បាយប៉ុន្តែកាលរាធៈព្រាហ្មណ៍មានអាយុឈានចូលកាន់វ័យជរារាងកាយក៏ចាប់ផ្ដើមថមថយអន់កម្លាំងកិច្ចការដែលធ្លាប់ធ្វើក៏ធ្វើមិនកើតទីបំផុតត្រូវភរិយានិងបុត្របណ្ដឹងចេញពីផ្ទះដោយយល់ថារាធៈព្រាហ្មណ៍ធ្វើការរកស៊ីមិនកើតរឿងរបស់រាធៈទេក្រៅពីបានពោលទុកក្នុងអត្ថកថាមនោរដ្ឋពរណីនៅមានពោលទុកក្នុងគម្ពីរធម្មបទនៃបណ្ឌិតអវៈមានសេចក្តីថា
រាធៈព្រាមកាលគេបណ្ដេញចេញពីផ្ទះសភាប្រែคล้ายមកជាអ្នកកំសត់គ្មានទីពឹងទើបគិតឃើញក្នុងការប្រព្រឹត្តទៅឯវត្តវេលវ័នប្រសិនបើមានឱកាសល្អដែលអាចនឹងបួសបានយើងនឹងបួសក្នុងព្រះពុទ្ធសាសនានេះកាលបើលោកគិតដូច្នេះហើយទើបដើរទៅកាន់វត្តវេលវ័នដើម្បីសូមបដិបត្តិបម្រើភិក្ខុសង្ឃទាំងឡាយដោយធ្វើនីតិប្រគេនទឹកលុបមុខទឹកឆាន់ជម្រះស្មៅប្រោះសម្អាតកុដិនិងបរិវេណផ្សេងផ្សេងចំណែកភិក្ខុទាំងឡាយក៏សង្គ្រោះដល់ព្រាហ្មណ៍ដោយបាយនឹងទឹកជាដើមតមករាធៈព្រាហ្មណ៍មានបំណងនៅបព្វជិតតែមិនមានភិក្ខុរូបណាមួយនឹងឲ្យបព្វជិតទេព្រោះយល់ថារាធៈព្រាហ្មណ៍មានវ័យជរាហើយកាលបើរាធៈព្រាហ្មណ៍មិនបានបព្វជិតក៏កើតមានការអអន់ចិត្តរហូតដល់មានរាងកាយស្គមពណ៌សម្បុរស្រាវមកមិនផលផង់ថ្ងៃមួយព្រះសក្យមុនីទ្រង់ប្រមាណមើលឧបនិស័យរបស់សត្វលោកក្នុងពេលជិតភ្លឺទ្រង់ឃើញឧបនិស័យរាធៈព្រាហ្មណ៍នោះបានសម្រេចជាព្រះអរហន្តក្នុងពេលល្ងាចព្រះសម្ពុទ្ធស្ដេចនិមន្តចង្ក្រមក្បែរវិហារហើយទ្រង់ចូលទៅរករាធៈព្រាហ្មណ៍នោះបានត្រាស់សួរថាមុនីរាធៈអ្នកកំពុងធ្វើអ្វីរាធៈព្រាហ្មណ៍ក្រាបបង្គំទូលថាខ្ញុំប្រការណាកំពុងតែបដិបត្តិបម្រើភិក្ខុសង្ឃព្រះអង្គទ្រង់ត្រាស់សួរទៀតថាអ្នកបានទទួលការសង្គ្រោះពីភិក្ខុសង្ឃខ្លះដែរឬទេតបថាបបិទ្ធព្រះសគុណបានទទួលការសង្គ្រោះពីភិក្ខុសង្ឃត្រឹមតែអាហារប៉ុណ្ណោះតែភិក្ខុសង្ឃមិនព្រមឲ្យខ្ញុំព្រះអង្គបានបព្វជិះឡើយព្រះបរមសាស្តាទ្រង់សន្តាប់នៅពាក្យក្រាបទូលរបស់រាធៈព្រាហ្មណ៍ហើយទើបទ្រង់ឲ្យប្រជុំភិក្ខុសង្ឃដោយអាស្រ័យរាធៈព្រាហ្មណ៍ជាដើមហេតុគ្រានោះភិក្ខុសង្ឃទាំងឡាយមកប្រជុំប្រងគ្នាហើយព្រះពុទ្ធជាម្ចាស់ត្រាស់សួរថាមនាលភិក្ខុទាំងឡាយមាននរណានឹករលឹកឃើញគុណរបស់រាធៈព្រាហ្មណ៍ខ្លះដែរឬទេអសារីបតតេទើបក្រាបបង្គំទូលថាខ្ញុំព្រះអង្គនឹករលឹកឃើញការដែលខ្ញុំព្រះអង្គត្រាច់បិណ្ឌបាតនៅក្នុងក្រុងរាជគ្រឹះរាធៈព្រាហ្មណ៍នេះបានដាក់ចង្ហាន់បិណ្ឌបាតដល់ខ្ញុំមួយវេកដែររាធៈព្រាហ្មណ៍នេះជាអ្នកមានឧបការគុណដល់ខ្ញុំព្រះអង្គព្រះមេព្រះភិយទ្រង់សន្តាប់ពាក្យក្រាបទូលរបស់ព្រះសារីបុត្រហើយត្រាស់ថាល្អហើយសារីបុត្រអ្នកជាសប្បុរសជាអ្នកមាននៅតតញ្ញូកតវេទីប្រសិនបើយ៉ាងនោះអ្នកចូលឲ្យរាធៈបព្វជិះចុះព្រះសារីបុត្រក៏បានរៀបចំឲ្យរាធៈឧបសម្បទាដោយញាត់ចតុត្ថកម្មវិជាឧបសម្បទាបានដល់ការឧបសម្បទាដោយការសូត្រប្រកាសឲ្យសង្ឃដឹង4ដងព្រះលោកនាថទ្រង់ត្រាស់សរសើរការឧបសម្បទាដោយការឲ្យត្រៃសរណគមដែលទ្រង់អនុញ្ញាតរួចមកហើយប៉ុន្តែចំពោះរាធៈព្រាហ្មណ៍ទ្រង់អនុញ្ញាតដោយញាតចតុត្ថកម្មវិជាជាលើកដំបូងដូច្នេះនេះជាការប្រគល់អំណាចឲ្យសង្ឃជាធំហើយប្រើរហូតមកដល់សព្វថ្ងៃនេះកាលបើរាធៈព្រាហ្មណ៍បួសរួចហើយក្នុងឋានៈដែលលោកទើបតែបួសថ្មីសូម្បីអាយុច្រើនតែព្រះពុទ្ធសាសនាប្រកាន់យកអាយុនៃការបួសមុនជាប្រធានលោកមានអាយុច្រើនយ៉ាងនឹងក៏ដោយតែថាជាអ្នកបួសក្រោយត្រូវអង្គុយខាងចុងអាសនៈក្នុងតុលាឆានហើយព្រះរាធៈលំបាកដោយចង្ហាន់មានបបោនឹងបាយជាដើមព្រះសារីបុត្រទេត្រិះរិះដល់ការលំបាករបស់ព្រះរាធៈថាសូម្បីព្រះសម្ពុទ្ធទ្រង់ឃើញការលំបាករបស់រាធៈទើបឲ្យបព្វជិះចំណែកយើងគួរតែជួយសង្គ្រោះប្រយោជន៍ដល់រាធៈកាលបើគិតដូច្នេះហើយសារីបុត្រទើបនាំព្រះរាធៈទៅកាន់គាមកាវាសវិហារ
ដែលនៅចិត្តស្រុកមួយថែមទាំងឲ្យអាហារបិណ្ឌបាតដល់ប្រណិតប្រណិតដល់ព្រះរាធិទ្ធិចំណែកព្រះរាធិៈការបបានអាហារបិណ្ឌបាតនិងសេនាសនៈដែលជាទីសប្បាយហើយទើបតាមចិត្តរៀនសូត្របដិបត្តិតាមអាវាទព្រះសារីបុត្រមិនយូរប៉ុន្មានក៏បានសម្រេចជាព្រះអរហន្តព្រមទាំងបដិសម្ភិទាម្យ៉ាងទៀតមុនដែលព្រះរាធិទ្ធិនឹងបានសម្រេចជាព្រះអរហន្តជាមគ្គផលដ៏គង់គួរបំផុតក្នុងព្រះពុទ្ធសាសនានេះមានសម្ដែងក្នុងព្រះបាលីនៃរាជសង្យុត្តគម្ពីរសង្យុត្តនិកាយខន្ធវីរវៈនិងក្នុងគម្ពីរអសិទិមហាសាវកនិព្វានពោលទុកថាកាលបរិធិឧបសម្បទារួចហើយថ្ងៃមួយចូលទៅគាល់ព្រះបរមសាស្តាទ្រង់គង់នៅក្នុងវត្តចិត្តពុននៃក្រុងសាវត្ថីបានក្រាបបង្គំទូលថាសូមព្រះសុគតទ្រង់សម្ដែងធម៌ដល់ខ្ញុំព្រះអង្គដោយសេចក្តីសុខថាតាមដល់ខ្ញុំព្រះអង្គអាចស្ដាប់ជលហើយនឹងគេចទៅនៅតែម្នាក់ឯងជាអ្នកមិនមានសេចក្តីប្រមាទមានការជាជៀមនិងជាអ្នកមានចិត្តបញ្ជូនទៅកាន់ភាវនាព្រះលោកនាទ្រង់ត្រាស់ថាមនីរិទ្ធិវត្ថុណាជាមាចូលអ្នកលះបង់នៅការត្រេកអរពេញចិត្តក្នុងវត្ថុនោះចេញអ្វីដែលឈ្មោះថាមាគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណរួមហៅថាបញ្ចខន្ធដែលមានលក្ខណៈមិនទៀងជាទុកមិនមែនខ្លួនមានការអស់ទៅសូន្យទៅនិងមានការកើតរលត់ជាធម្មតានេះឈ្មោះថាជាមាចូលអ្នកលះបង់នឹងការត្រេកអរពេញចិត្តក្នុងបញ្ចខន្ធទាំងនេះចេញព្រះរិទ្ធិទទួលស្ដាប់អវាទដូច្នេះហើយទើបនិមន្តទៅជាមួយនឹងព្រះសារិបុត្រកាលតមកមិនយូរប៉ុន្មានព្រះរិទ្ធិក៏បានសម្រេចជាព្រះអរហន្តដោយដែលបានពោលមកហើយនោះឯងតមកព្រះសារិបុត្របាននាំព្រះរិទ្ធិដែលបានសម្រេចជាព្រះអរហន្តហើយចូលទៅគាល់ព្រះសក្យមុនីកាលបើចូលទៅដល់ហើយក្រាបថ្វាយបង្គំរួចហើយក៏អង្គុយក្នុងទីដ៏សមគួរព្រះសង្ឃពុទ្ធទ្រង់ជ្រាបនឹងការប្រព្រឹត្តទៅរវាងព្រះសារិបុត្រជាមួយនឹងព្រះរិទ្ធិដោយសពគ្រប់តែទ្រង់ខ្លែងធ្វើការត្រាស់សួរថាមនីសារិបុត្រសទ្ធិវិហារកដែលតថាគតប្រគល់ឲ្យដល់អ្នកតើងាយប្រដៅទូលមានជាអ្នកមានចិត្តរីអររីករាយក្នុងការប្រព្រឹត្តប្រតិបត្តិនៅក្នុងសាសនាព្រហ្មចរិយធម៌នេះដែរឬទេព្រះសារិបុត្រក្រាបទូលថារាធៈដែលជាសទ្ធិវិហារករបស់ខ្ញុំព្រះអង្គជាអ្នកប្រដៅបានងាយកាលដែលខ្ញុំព្រះអង្គបានប្រដៅទូលមានថាវត្ថុនេះគួរធ្វើវត្ថុនេះមិនគួរធ្វើចូលធ្វើយ៉ាងនេះកុំធ្វើយ៉ាងនោះឬសូម្បីត្រូវបន្ទោសថាយ៉ាងណានេះមួយក៏មិនមានការខឹងក្រោធកើតឡើងទាំងជាអ្នកមានចិត្តរីកអស់រីករាយក្នុងការបដិបត្តិក្នុងសាសនាព្រហ្មចរិយធម៌នេះទៀតផងព្រះភគវីទ្រង់ត្រាស់សួរទៀតថាមនីសរិបុត្រប្រសិនបើអ្នកបានសន្ធិវិហារឹកដោយរាធៈនេះតើអ្នកត្រូវការទទួលប៉ុន្មានរូបទៀតព្រះសរិបុត្រក្រាបទូលតបថាបបិទ្ធព្រះអង្គទ្រង់មានជោគប្រសិនបើមានសន្ធិវិហារឹកដោយគ្នានឹងព្រះរាធៈនេះសូម្បីមានច្រើនប៉ុន្មានក៏បាននៅថ្ងៃមួយភិក្ខុទាំងឡាយមកសន្ទនាគ្នាក្នុងសាលាធម្មសភាពីរឿងព្រះសារីបុត្រជាអ្នកមានចិត្តកតញ្ញូកតវេទីចំពោះឧបការគុណរបស់រាធិព្រាហ្មណ៍ដែលបានដាក់បាយមួយវែកប៉ុណ្ណោះចំណែករាធិទ្ធេជាអ្នកប្រដៅបានដោយងាយព្រះមានព្រះភិក្ខុទ្រង់ស្ដាប់ការសន្ទនាសរសើរពីរឿងព្រះសារីបុត្រនោះហើយទើបត្រាស់ថាមនីលភិក្ខុទាំងឡាយសារីបុត្រជាអ្នកមានចិត្តប្រកបដោយកតញ្ញូកតវេទីក្នុងកាលឥឡូវនេះមិនអស់ចាប៉ុន្មានទេតែក្នុងអតីតជាតិកន្លងមកហើយសារិបុត្រកើតក្នុងកំណើត
អហេតុកៈបដិសន្ធិបានដល់ការកើតជាសត្វដេរិឆានតែជាអ្នកមានចិត្តប្រកបដោយកតញ្ញូកតវិទិថាធម៌គួរឲ្យអស្ចារ្យណាស់ពិខុសទាំងឡាយបានស្ដាប់រឿងនោះហើយក៏បានកាត់ទូលអរតនីព្រះបរមសាស្តាឲ្យទ្រង់សម្ដែងអតីតនិទាននោះដែលមានប្រកបក្នុងអលិនចិត្តជា10ដែលមានរឿងបំណាក់ទុកក្នុងអថកថាគម្ពីរខុទ្ទកនិកាយជា10នៃទុក្ខនិបាតថាមនីលភិក្ខុទាំងឡាយក្នុងអតីតកាលកន្លងមកហើយមានពួកបរោះជាជាងឈើប្រមាណ500នាក់ដែលស្នាក់អាស្រ័យនៅជើងភ្នំបាននាំគ្នាចូលទៅក្នុងព្រៃធំដើម្បីកាប់ឈើយកមកធ្វើតាបៈសម្ភារៈផ្សេងផ្សេងការកាប់រួចហើយទើបយកឈើទាំងនោះមករួមគ្នាចងជាក្បួនធំហើយបណ្ដាលទៅតាមប្រសាទទឹកទន្លេគង្គាចុះមកគ្រានោះមានដំរីមួយយកប្រមោយកាវមេឈើចុះឡើងចុះឡើងបានជុងជើងនឹងដល់គុតឈើក៏ដល់នឹងទុក្ខវេទនាដែលត្រេកត្រោតត្រេកត្រោតរហូតមិនអាចនឹងទុកកាយដើរទៅបានក៏ដេកនៅក្នុងទីនោះឯងលុះកន្លងមកបាត់ពី3ថ្ងៃដំរីនោះបានឃើញពួកជាងឈើធ្វើដំណើរចូលមកជិតទើបត្រេករិះថាយើងនឹងមានជីវិតរស់នៅបានក៏ព្រោះអាស្រ័យបរិសុទ្ធទាំងនេះគិតដូច្នេះហើយទើបប្រឹងត្រោកឡើងដើរបាក់ពីបាក់ពីសំដៅទៅរកពួកជាងឈើទាំងនោះពួកជាងឈើបានឃើញដំរីតាមមកតាមក្រោយម្នាក់ៗភ័យខ្លាចទើបនាំគ្នារត់ដំរីឃើញមនុស្សទាំងនោះរត់ទើបឈប់នៅស្ងៀមកាលពួកជាងឈើឈប់ដំរីក៏ដើរបាក់ពីតម្រង់ទៅទៀតធ្វើឲ្យពួកគេមានការឆ្ងល់មេជាងឈើទើបពិចារណាថាហេតុដូចម្ដេចនោះដំរីនេះកាលពួកយើងឈប់ក៏ដើរតាមពួកយើងមកកាលពួកយើងរត់ដំរីនេះឈប់នៅស្ងៀមហាក់បីដូចមានហេតុអ្វីកើតមានដល់ដំរីនេះជាពិតប្រាកដការគិតដូច្នេះហើយទើបស្រែកប្រាប់បរិវារទាំងអស់ឲ្យឡើងទៅលើដើមឈើចំណែកខ្លួនឯងរង់ចាំមើលអាកប្បកិរិយាដំរីនោះគឺមិនដឹងថាមានផលល្អឬអាក្រក់ឡើយដំរីនោះដើរចូលទៅជិតជាងឈើដោយអាការៈជាមិត្តនិងលើកជើងដែលឈឺចុកចាប់បង្ហាញឲ្យជាងឈើមើលទើបដួលខ្លួនដេកនៅលានទៅមកទៅមកហើយដេកនៅគ្មានត្រង់ទីនោះឯងមេជាងឈើពិចារណាឃើញហើយក៏យល់អាការៈរបស់ដំរីទើបប្រាប់ពួកជាងឈើជាបរិវារថាពួកអ្នកទាំងឡាយមកដំរីនេះមកដោយអាការៈឈឺចាប់មិនមែនមកដោយហេតុអីទេពលរួចហើយក៏ដើរចូលទៅរកដំរីនោះបានឃើញដំបៅដែលត្រឹកអង្គត់ឈើមុតត្រង់ជើងទើបសន្និដ្ឋានក្នុងចិត្តថាដំរីនេះមកដើម្បីសូមឲ្យយើងជួយសង្គ្រោះក្នុងហេតុនេះកាលបើពួកជាងឈើកំណត់ដឹងហេតុបានដូច្នេះហើយក៏នាំគ្នាយកកំបិតព្រាវះចំមុខដំបៅដើម្បីដកយកនៅអង្គត់ឈើស្រួយដែលជាប់នៅក្នុងជើងដំរីនោះចេញមករួចក៏ច្របាច់ទូកឲ្យហូរចេញមកឲ្យអស់បិទស្នាមឲ្យដំរីនោះមិនយូរប៉ុន្មានដំរីនោះក៏បានជាសះស្បើយទៅចំណែកសត្វដំរីត្រេះរិះថាពួកជាងឈើទាំងនេះមានឧបការៈគុណជួយជីវិតយើងគួរណាស់តែយើងដឹងគុណពួកគេគិតដូច្នេះហើយក៏ដើរទៅតាមលំនៅរបស់ពួកជាងឈើបាននាំកូនដំរីសដែលជាដំរីអាជានីមកឲ្យដល់ពួកជាងឈើកាលបើពួកជាងឈើបានឃើញកូនដំរីសនោះក៏មានសេចក្តីត្រេកអរក្រៃពេកដោយគិតដល់ដំរីនេះថាទៅរកកូនដំរីមកឲ្យពួកយើងចំណែកដំរីនោះសិញ្ជើងគិតនៅក្នុងចិត្តថាកាលបើយើងនៅឈរជួនទាំងឡាយនឹងដឹងនៅហេតុដែលយើងមកឬគិតហើយទើបដើរចេញពីកន្លែងនេះទៅចំណែកកូនដំរីសបានដើរទៅតាមក្រោយឪពុក
ដំរីដែលជាឪពុកកាលដឹងថាកូនរបស់ខ្លួនដើរមកតាមក្រោយទើបបញ្ចេញសម្លេងជាសញ្ញាដើម្បីឲ្យកូនដំរីនោះត្រឡប់ទៅរកពួកជាងឈើវិញកូនដំរីកាលបានឮសម្លេងរបស់ឪពុកដូច្នោះហើយក៏បានត្រឡប់ទៅរកពួកជាងឈើវិញជាងឈើទាំងនោះដឹងច្បាស់នៅហេតុនេះថាដំរីនេះប្រហែលជានាំកូនមកឲ្យពួកយើងយ៉ាងពិតប្រាកដទើបពោលនឹងកូនដំរីនោះដូច្នេះថាបណ្ដៃរបស់ពួកយើងមិនមានកិច្ចការអ្វីឲ្យអ្នកជួយធ្វើទេចូលត្រឡប់ទៅរកឪពុករបស់អ្នកវិញទៅកូនដំរីកាលបើពួកជាងឈើពោលយ៉ាងនេះក៏ត្រឡប់ទៅរកឪពុកហើយដំរីដែលជាឪពុកបានប្រាប់ឲ្យត្រឡប់ទៅរកពួកជាងឈើទៀតពួកជាងឈើប្រាប់ឲ្យកូនដំរីត្រឡប់ទៅរកឪពុកទៀតដូចគ្នារហូតទៅមកដល់3ដងចាប់ផ្ដើមពីនោះមកពួកជាងឈើទើបទទួលយកកូនដំរីនោះទុកក្នុងសំណាក់របស់ខ្លួនថែមទាំងចិញ្ចឹមថែរក្សាទុកយ៉ាងល្អវិធីដែលពួកជាងឈើចិញ្ចឹមថែរក្សាកូនដំរីនោះមានដូចនេះគឺក្នុងពេលបរិភោគអាហារពួកជាងឈើបានបែងចែកអាហារឲ្យដល់កូនដំរីម្នាក់ម្នាក់មួយពំនូតមួយពំនូតបានចំនួន500ពំនូតក៏ល្មមជួយឲ្យកូនដំរីនោះរស់នៅយ៉ាងសប្បាយចំណែកកូនដំរីជួយអូសទាត់សម្ភារៈគ្រឿងឈើដែលពួកជាងចងទុកដើម្បីឲ្យខ្លួនជួយអូទាញប្រមូលមកទុកដាក់ក្នុងស្ថានទីរបស់ពួកជាងឈើទាំងនោះនឹងជួយធ្វើកិច្ចការងារយ៉ាងបន្តិចទៀតកាលព្រះសម្ពុទ្ធទ្រង់នាំអតីតនិទានមកសម្ដែងចប់ហើយទើបទ្រង់ត្រាស់ថាមនីលភិក្ខុទាំងឡាយសារិបុត្រជាអ្នកមានចិត្តប្រកបដោយកតញ្ញូកតវេទីមិនមែនត្រឹមតែពេលនេះប៉ុណ្ណោះទេក្នុងការមុនព្រះសារិបុត្រកើតជាសត្វដំរីក៏ធ្លាប់មានការដឹងគុណចំពោះអ្នកដទៃដែរដោយរឿងដែលពោរួចមកហើយចំណែករិទ្ធិៈជាអ្នកមានសេចក្តីប្រឹងប្រែងជាជាងទាំងជាអ្នកប្រដៅបានដល់ងាយជាទីស្រឡាញ់ពេញចិត្តរបស់អាចារ្យធ្លាប់កើតជាកូនដំរីសដែលប្រដៅបានដល់ងាយនឹងយកចិត្តទុកដាក់ក៏ពេញបុណ្យកុសលជារឿយៗក្នុងទីបំផុតព្រះលោកនាថបានទ្រង់ត្រាស់ព្រះគាថាដែលមានប្រកាសក្នុងអត្ថកថាគម្ពីរធម្មបទនៃបណ្ឌិតវៈថាបុគ្គលគួរឃើញនៅអ្នកប្រាជ្ញណាដែលជាអ្នកពោលសង្កត់សង្កិនចង្អុលប្រាប់ទោសថាដូចជាបុគ្គលអ្នកប្រាប់កំណត់ទ្រពឲ្យដូច្នេះគួរគប់អ្នកប្រាជ្ញបែបនោះព្រោះថាកាលបុគ្គលគប់អ្នកប្រាជ្ញបែបនោះហើយរមែងមានសេចក្តីគាត់ប្រសើរឥតមានទោសដល់លិមុខឡើយមានពាក្យអធិប្បាយសេចក្តីក្នុងគាថានេះតាមន័យដែលអត្ថកថាបានសម្ដែងទុកថាពាក្យថារំដៅកំណត់ទ្រពបានដល់ក្រឡឬក្អមដែលពេញដោយប្រាក់និងមាសដែលបុគ្គលកប់ទុកក្នុងទីនោះនោះពាក្យថាអ្នកប្រាប់បានដល់អ្នកនិយាយប្រាប់ប្រកបដោយមេត្តាចិត្តដល់អ្នកខ្វះខាតចិញ្ចឹមជីវិតបានដោយលំបាកថាជួនមកនេះខ្ញុំនឹងបង្ហាញឧបាយការទ្រទ្រង់ជីវិតយ៉ាងសុខសប្បាយឲ្យដល់អ្នកពលរួចហើយទើបនាំទៅកាន់ទីកំណត់ទ្រព្យចង្អុលប្រាប់ថាជួនអ្នកកាន់យកទ្រព្យមួយចំនួននេះទៅចិញ្ចឹមជីវិតឲ្យបានសុខសប្បាយចុះពាក្យថាអ្នកចង្អុលប្រាប់ទោសបានដល់អ្នកប្រាប់ទោសមានពីរយ៉ាងគឺអ្នកនិយាយប្រាប់នៅទោសកំហុសដោយបំណងមិនល្អមួយអ្នកនិយាយប្រាប់នៅទោសកំហុសដើម្បីឲ្យបានសម្រេចនៅប្រយោជន៍មួយពាក្យថាពលសង្កត់សង្កិនគឺបុគ្គលខ្លះបានឃើញទោសដូច្នេះហើយក៏គំរាមកំហែងផ្ដន្ទាទោសដាក់ទណ្ឌកម្មបណ្ដេញចេញចាកវិហារជាដើមអ្នកនេះឈ្មោះថាពលសង្កត់សង្កិនពាក្យថាអ្នកប្រាជ្ញគឺអ្នកប្រកបដោយធម្មោជាបញ្ញាបានដល់បញ្ញាដែលផ្សព្វផ្សាយនៅក្នុងធម៌ពាក្យថាគួរគប់រោគអ្នកប្រាជ្ញបានដល់បុគ្គលដែលណែនាំនៅប្រជាឲ្យចម្រើនកាលព្រះបរមសាស្តាត្រាស់សម្ដែងព្រះធម៌ទេសនាចប់ហើយ
បុគ្គលជាច្រើនបានសម្រេចនៅអរិយផលទាំងឡាយមានតតាបតិផលជាដើមព្រះរាធិធិក្រោយពីបានសម្រេចជាព្រះអរហន្តហើយបានចូលទៅគាល់ព្រះលោកនិច្ចាថែមទាំងបានស្ដាប់ព្រះធម៌ទេសនានៃភគវីជារឿយៗទៀតផងរហូតជាអ្នកយល់ចូលចិត្តនៅក្នុងធម៌ដែលជាពាក្យប្រៀនប្រដៅយ៉ាងជាក់ច្បាស់ការទទួលដំណើរជាអេតតកៈរបស់ព្រះរាធិធិមានសម្ដែងក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតមានសេចក្តីថាព្រះមាន